្មោះដលីមិនអ្នកមិនខ្ញុំចង់ឲ្យខ្លួនខ្ញុំខ្លាយទៅជាបុគ្គលិករោងចក្រអស្ចារ្យត្រូវចេះស្រឡាញ់គ្នាសាមគ្គីគ្នាទៅវិញទៅមកឧទាហរណ៍បើចម្រោះឆៅនៅកណ្ដាលវាលពេលភ្លៀងធ្លាក់មកអញ្ចឹងហៅគ្នាទៅជួយអូបចម្រោះចូលក្នុងរោងចក្រមើលមកខ្ញុំនិយាយយ៉ាងទៅត្រូវជាយាមឧបសគ្គតាងារឲ្យបានល្អវាជាឧបសគ្គហ្នឹងបាទជាជាឧបសគ្គវិញជាយាមតែឧបសគ្គអត់មានពីដាក់ត្រូវជាយាមឧបសគ្គតាងារឲ្យបានល្អដោះស្រាយឧបសគ្គដោះស្រាយឧបសគ្គហ្នឹងហើយដោះស្រាយឧបសគ្គដូចការងារដែលមានគាត់ថាមិនល្អអញ្ចឹងយើងកែតម្រូវដូចជាចម្រោះធ្វើមិនស្អាតទៅពិនិត្យឃើញថាចម្រោះនេះវានៅតែហេតុកំហុសអញ្ចឹងទៅយើងប្រាប់ថាអត់ស្អាតទេអញ្ចឹងប៉ះបើដីសម្អាតឲ្យចម្រោះទៅល្អវិញ3យើងត្រូវតែធ្វើការងារឲ្យបានល្អយើងត្រូវធ្វើការងារឲ្យបានល្អយើងត្រូវធ្វើរួចយើងត្រូវទុកដាក់រៀបចំកន្លែងថាយើងបោកសម្អាតរៀបចំដូចជាស្បែកជើងយើងដុតទុកដាក់លើទៅលើឲ្យបានអត់ទេអត់ទេអត់ទេគាត់តោះគាត់ទៀតអីគាត់ទៀតបើសិនជាពូឌីរៀនបានអ្នកទី2មកចំនួនណាបន្តត្រូវចេះស្ដាប់មេបញ្ជាចេះស្ដាប់មេបញ្ជាមេបញ្ជាឲ្យយើងធ្វើការអ្វីមួយយើងធ្វើហើយរួចហើយយើងត្រូវតែមកសួរមេថាខ្ញុំធ្វើការអីទៀតត្រូវយល់ពីការងារដែលមេដាក់ឲ្យធ្វើមេដាក់ឲ្យធ្វើដូចជាថាឧទាហរណ៍ថាឲ្យខ្ញុំទៅបិទតេស្ត Super 150ឲ្យខ្ញុំបិទ Super 150ខ្ញុំបិទរួចមុនម៉ោងអញ្ចឹងខ្ញុំទៅសួរមេថាឲ្យខ្ញុំធ្វើទៀតអញ្ចឹងអត់ពោតណាអញ្ចឹងមេបញ្ជាថាបើបាត់រួចហើយឈប់5 10នាទីរួចឲ្យរឿងសញ្ញាតាមជំនាញរួមចាក់បាទណាបងណាទៀតណាអរហើយត្រូវចេះព្យាយាមអាស្រ័យគ្នាទៅវិញទៅមកអាចេះអាស្រ័យគ្នាទៅវិញទៅមកអាជាស្រ័យទៅវិញទៅមកដោយជាឧទាហរណ៍ថាមេបញ្ជាខ្ញុំឲ្យទៅធ្វើអីអ្វីមួយខ្ញុំកំពុងតែអស់កម្លាំងកំពុងតែធ្វើមិនទាន់បានទៅចង់ដាក់ដឹងអង្គុយមេទៅបញ្ជាខ្ញុំអញ្ចឹងមេយល់ថាឲ្យគាត់សម្រាកបន្តិចសិនទៅគាត់កំពុងតែដៅបែកញើសអស់កម្លាំងតោះទៀតត្រូវចេះជួយគ្នា
ចេះជួយគ្នាដូចជាការងារគេដូចគេហៅការងារគេបាត់កែខ្ញុំធ្វើរួចមុនមេបញ្ជាថាទៅជួយគាត់ឲ្យរួចដើម្បីសម្រាប់ពីការងារស្មើគ្នាពីប្រមាណអត់បងលេខយ៉ាងត្រូវចេះខិតខំធ្វើការងារឲ្យបានល្អគាត់តែរត់តែទីត្រូវចេះខិតខំធ្វើការងារឲ្យបានល្អដោយមេប្រើខ្ញុំឲ្យធ្វើ40ខ្ញុំធ្វើបាន45អញ្ចឹងពីលើខែកាចាណាឃើញតែដៃគាត់ទៅចេះជួយយកអាសាគ្នាទៅវិញទៅមកឧទាហរណ៍ចេះយកអាសាគ្នាទៅវិញទៅមកដូចឧទាហរណ៍ថាខ្ញុំកំពុងធ្វើការស្រាប់តែខ្យល់កោដួលអញ្ចឹងត្រូវជួយខ្ញុំយកទៅពេទ្យអូខេអូតិចមែនទៅណាបងណាយណោះជួយកែអូទៅត្រូវចេះទីទទួលមកត្រូវខ្លួនឯងដូចមេថាឲ្យខ្ញុំលើកចម្រោះដាក់លើរ៉ាក់30រ៉ាក់ខ្ញុំលើកបានតែ25រ៉ាក់អញ្ចឹងខ្វះ5រ៉ាក់ខ្ញុំទៅខុសមកទទួលខុសត្រូវខ្លួនឯងហ្នឹងបានហើយត្រូវចូលធ្វើការឲ្យទៀងទាត់ពេលវេលាឧទាហរណ៍ចូលម៉ោង7កន្លះខ្ញុំស្កេនមុខម៉ោង7:10យ៉ាងអញ្ចឹងមុនពេលមុនម៉ោងត្រូវស្រឡាញ់ចាស់ស្រឡាញ់ចាស់ហើយតែពេកណាស់ទៀតហើយលះបង់គំនិតចាក់ចោលយកគំនិតថ្មីមកវិញឧទាហរណ៍ថាខ្ញុំរាល់ថ្ងៃធ្វើការខ្ជិលដល់ទៅពេលអ្នកមកបង្រៀនឲ្យខ្ញុំបោះបង់អាគំនិតខ្ជិលយកគំនិតថ្មីអញ្ចឹងខ្ញុំព្រឹងធ្វើការឲ្យបានល្អជាងនឹងទៀតចឹងតែដៃពុឌីមួយណាត្រង់ទី